OK ណៃសួស្តីអ្នកទាំងអស់គ្នាយើងថ្ងៃហ្នឹងគឺខ្ញុំនឹងចូលនៅក្នុង Channel YouTube របស់ខ្ញុំហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ជាមួយនឹង Channel YouTube ខ្ញុំមួយផងណាអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំនឹងធ្វើវីដេអូ show អំពី YouTube Channel របស់ខ្ញុំ So នៅអ្នកទាំងអស់គ្នា Channel YouTube របស់ខ្ញុំឈ្មោះថា នេង/គុណអញ្ចឹងអ្នកទាំងអស់គ្នាអឺវាយចូលក្នុង YouTube មក OK អញ្ចឹងនេះអ្នកនរគ្នានឹងឃើញរូបខ្ញុំហើយអញ្ចឹងអ្នកទាំងអស់គ្នាចុចចូលអឺអ្នកទាំងអស់គ្នាចុចចូលលើនេះមកលើជាមួយនឹង profile របស់ខ្ញុំមក OK អ្នកនរគ្នា OK អញ្ចឹងអានេះអឺខ្ញុំចុចនេះផ្សេងទៀតអញ្ចឹង OK អត់អីអ្នកនរគ្នាចឹងនេះអ្នកនរគ្នាអាចជួយចុច Subscribe ជាមួយនឹង Channel របស់ខ្ញុំបានហើយនៅក្នុង Channel នេះអ្នកនរគ្នាគឺខ្ញុំមាន short video ទាក់ទងមួយ activity ផ្សេងផ្សេងខ្លះសម្រាប់ឲ្យអ្នកនរគ្នាមើលលេងលេងអត់មានអីអ្នកនរគ្នានេះសុទ្ធតែរូបខ្ញុំផុសលេងលេងអ្នកនរគ្នាអាចចូលមើលបានហើយមួយទៀតអានេះយើងមានវីដេអូអឺ playlist អ្នកនរគ្នានៅក្នុងនេះគឺខ្ញុំទើបមាន content ពីឥឡូវគឺខ្ញុំ focus ទៅលើ content ទី1ហ្នឹងគឺទាក់ទងមួយ film វីដេអូដែលជាវីដេអូទូទៅវីដេអូខ្លីៗដែលខ្ញុំចេះផុសលេងអីចឹងអ្នកនរគ្នាហើយអានេះវីដេអូ digital research នៅក្នុងវីដេអូ digital research នេះគឺខ្ញុំបានធ្វើវីដេអូទាក់ទងជាមួយនឹងការបង្រៀនរបៀបប្រើប្រាស់ website ផ្សេងផ្សេងដើម្បីជាអត្ថប្រយោជន៍ដល់អ្នកនរគ្នាពេលក្រោយអីចឹងអ្នកនរគ្នាដែលត្រូវការចាំបាច់យើងមានដូចជា screen record វីដេអូហើយយើងមាន website free សម្រាប់អ្នកដែលស្រឡាញ់រឿងចិនអីចឹងទៅយើងមាន website remove background free អីចឹងណាអ្នកនរគ្នាហើយមួយទៀតទាក់ទងមួយ typing អ្នកនរគ្នាដែលរៀន typing អញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណអ្នកនរគ្នាសូមលើកក្រោយអ្នកនរគ្នាជួយចុចជាមួយនឹងការ Subscribe Channel របស់ខ្ញុំផងសូមអរគុណនិងសូមជម្រាបលាជួបគ្នាជាមួយនឹងវីដេអូក្រោយ។